Ok,នេះគឺជាលទ្ធផលដែលយើង upload code មិញគឺវា print នៅជួរខាងលើគឺ hello world 2021 ហើយខាងក្រោមមិញគឺយើង set នៅ cursor ទី1មានន័យថាជួរខាងក្រោមគឺ ICT 4DKH ឃើញទេខាងលើគឺយើងចាប់ផ្ដើមពីតួទី0ទៅតួទី0អញ្ចឹងវាចាប់ផ្ដើមដេញពី column ទី1 column ទី1វាសេដល់ពេលអានេះយើងដាក់ស្មើ5ខាងក្រោមដាក់cursor ទី5អញ្ចឹងវាដេញពី column ទី6ដោយសារវារាប់ពី0ទៅមិញយើងដាក់0វារាប់ពី column ទី1តួទី5យើងដាក់ cursor 5វារាប់ចាប់ផ្ដើមទី6ទៅវាសរសេរអូខេពី0ដល់15ហ្នឹងគេហៅថា index វាប្រៀបបានជា address ទីតាំងដែលកំណត់វាថាវាចូលក្នុង index មួយណាវាជា ID មួយសម្គាល់ទីតាំងរបស់វារៀងកង់ពលឺបន្តិចទូរស័ព្ទដល់ពេលជះ LCD ភ្លឺមកកាមេរ៉ាខ្ញុំរៀងកង់ពលឺអញ្ចឹងមើលអត់សូវច្បាស់អញ្ចឹងគឺវា print ហ្នឹងអញ្ចឹងបើសិនបើយើងចង់កំណត់ឲ្យវា print ត្រង់ណាគឺយើងដាក់ set cursor ឲ្យត្រូវមកយើងចង់ដាក់កណ្ដាលយើងដកទៅប៉ុន្តែយើងត្រូវចាំថាអក្សរវាទុកបានតែ16អក្សរតែបើសិនបើយើងសរសេរលើអញ្ចឹងវាផុតអក្សរហ្នឹងគឺវាអត់អាច print បានទេគឺវាកាត់ចោលហើយក៏ដូចគ្នាដែរបើសិនបើយើង set ឧទាហរណ៍ថាយើង set ពីទី15ឬក៏14ទៅអញ្ចឹងបើសិនបើដាក់14អញ្ចឹងវាសល់តែប៉ុន្មានអក្សរហ្នឹងបើសេបានអក្សរវាផុតគឺវាដាច់ហើយចំណែកកន្លែង potentiometer នេះដែលយើងដោតហ្នឹងគឺយើងអាចកំណត់បបិលដោយសារ register ខ្ញុំវាធំពេកឃើញនៅពេលដែលយើងបបិលទៅគឺវាភ្លឺខ្លាំងខ្សោយអញ្ចឹងបបិលតម្លាក់ទៅឃើញថាវាពលឺអក្សរគឺវាភ្លឺខ្សោយមែនតើដល់ពេលកាមេរ៉ាខ្ញុំចាប់អត់ឃើញវាអត់ច្បាស់អញ្ចឹងឃើញវាមើលអត់ឃើញតែពិតវាឃើញព្រាលតិចទៀតដល់ពេលខ្ញុំតម្លាក់តិចទៀតគឺវាមើលអត់ឃើញតែម្ដងអញ្ចឹងយើងបបិលឡើងគឺវាភ្លឺអក្សរវិញអញ្ចឹង potentiometer ហ្នឹងគឺយើងកំណត់ដើម្បីបបិលពលឺអក្សរជះមួយទៀតយើងអាចប្រើ potentiometer មួយទៀតក៏បានដែរយើងអាចដាក់ជើង anode និង cathode នេះយើងបបិលមកអាពលឺ screen វានេះពលឺ screen ហ្នឹងឲ្យវាភ្លឺខ្លាំងខ្សោយយើងដាក់ potentiometer ក៏បានដែរចាំមើលអាកន្លែងហ្នឹងបើសិនបើខ្ញុំដកដួយចេញទៅឃើញថាវាអលុតប៉ុន្តែអក្សរវានៅមើលឃើញហើយអក្សរវាឃើញគ្រាន់តែថាពលឺ LED ជះលើអេក្រង់ហ្នឹងគឺវាបាត់ហើយដល់ពេលកាមេរ៉ាខ្ញុំចាប់ទៅឃើញអត់ច្បាស់តែយើងមើលនឹងផ្នែកគឺឃើញអក្សរគ្រាន់តែវាអត់ចាំងពលឺ screen យើងដោតមកឃើញពលឺ LED វាភ្លឺធម្មតាអូខេយើងចាំជួបមេរៀនបន្តទៀតខ្ញុំនឹងបង្ហាត់សរសេរបង្ហាញសេកូដរបៀបធ្វើឲ្យអក្សរវារត់បដិញយើងអត់ឲ្យវានៅស្ងៀមចឹងឯងចង់ឲ្យវារត់ពីណាទៅណាយើងអាចកំណត់បានហើយយើងអាចប្រើជា sensor ដើម្បីបញ្ជូនតម្លៃបង្ហាញនៅលើ LCD នឹងបានអូខេអរគុណ